Namo tassa bhikkhavato arahato sammasambuddhassa. Namo tassa bhikkhavato arahato sammasambuddhassa. Namo tassa bhikkhavato arahato sammasambuddhassa. Cili kumaro pimuccalantya saratire. Khantiya virang nivyasa petva catota saratha sahasa ni akita mekya pimukha nivya. Thapa petva tasmang tasmang patese saihatya kheti pekhata tiso arakhang sangvitahekho sathavo. Hai sathu sapporo phong tenglai yai kanuh preh cili kumai chia mekuteh do visteh nom plau pramhaksa tengpi. Praang tadol mucilan serahai preh cili kumai korendap tak taing oi dak tep tiri cemnot cocam pramhaksa tisraj. Ri aroteh tiang mui men bun puan ka oi bung wal cempuh muk tekan plau dam na dan mo priyoj dam bai nung oi te cam pi pia reksa oh pol pong. Kumbai oi sat teng lai mien re che sai kla thom kla dam bong rumia chi dam cho muk bi bien ban lai. Hathe a ti nang sato meha a hau se bo pi tai. រីសាប់តម្រៃសេះរទេសមួយអន្លើនៅអស់ពលផងទាំងឡាយសឹងលឺសន្ធឹកនោះមហិមាក្រៃពេកអថមហាសតតាំងសត្យាំងសត្វាកានោះព្រះមហាសត្រង់ជ្រាបហើយទ្រង់ព្រះចិន្តាពិចារណាថាអោសត្រូវផងទាំងឡាយយាយសំវាទៅចំរោមចាប់សំឡាប់ឯសំដាច់ប្រវរបៃតាអញហើយសំវាមកចំរោមចាប់សំឡាប់ឯអញនេះផង ព្រះអង្គទ្រង់ព្រះតម្រាស់ថាអោអញហើយសំនឹងស័យប្រឡ័យជីវិតដោយពួកសត្រូវនេះឯងមិនទេឡើយព្រះអង្គទ្រង់ព្រះចិន្តាពិចារណានៅប្រការអម្បានោះហើយព្រះអង្គផ្ិតភ័យខ្លាចពុំអាចដើមបាននឹងតបតល់អង្គលអាត្មាភាពនោះបានឡើយលោកដោយចាប់ព្រះហឫព្រះនាងមត្រីនាំឡើងទៅលើកំពូលភ្នំវងកាត់កើត្រង់តតរមិលមើលទៅអសេនាយោធាផងទាំងឡាយនោះហង តមថាងបកាសិនតោសថាអហរីអធវអណាពុំទាន់ប្រាកដបត់ព្រះបលៃអណាពុំទាន់ចាញ់ច្បាស់លោកព្រះអង្គបានត្រាស់ហើយព្រះអង្គបន្ទូលនឹងអភិខុផងទាំងឡាយទ្រង់សូត្រសាជាបាទប្រគាថាដូច្នេះទេសង្ឃសត្វានិខោសង្ឃភីតោវេសន្តរោអហុបបតាំងអភិរោហេតវា ភីតោសេនាឧទ្ទកតេអិង្គមតិនិសាមេហេនិខោសោយាតិសោវេនេអាចិនយាហសិនតេតិជាគានេវនិសរេអិមេនុនេអរញ្ញមហេមេកសង្ឃានេលតិកាវេគុរិយហេបរិកេតវាសោភេបាតតោតាវតេវិកោសមានាតបាហេហន្តនេសង្វរង្វរង្តថាមិយ៉ាងអទុសកាអរញ្ញេ អវរតិកាអមតហតកតាបសុតពលគីតកន្តិភិក្ខុកាយរីប្របាទស្រីវេសន្តលឺសពលសកលយោធាសនាប្របាទស្រីសិញ្ជ័យដជាសម្ដេចប្រវរបៃតានោះហើយមានព្រះរាជហឫទ័យផិតភ័យខ្លាចមិនអាចដើរបីនឹងតបតល់អង្គលអាត្មាភាពនោះបានឡើយហើយទ្រង់ចាប់ព្រះហឫព្រះនាងមត្រី ឡើងទៅលើកំពូលភ្នំនោះហើយមានព្រះបន្ទូលថាមត្រីនាងហើយចូលនាងពិតពលរមិលមើលទៅអាសនៈសត្រូវផងទាំងឡាយនាងហើយនាងស្ដាប់ឯសັບតម្រៃសັບសេះសັບរទេសនាងហើយចូលនាងរមិលមើលទៅឯចុងទួងជ័យនោះយល់ប្រកិតមកថាអោដោយអញគិតនេះហើយនាងយើងទាំងពីរនេះឧបមាបីដោយសត្វមរឹកត្រូវព្រានព្រៃវាមកចោមរោមស្ទាក់ពត់ជុំវិញ ហើយធ្វើអន្តៈចាក់ជួងសង់ចម្រងជីអណ្ដងរំលងហើយវាចលមកបង្អើលឲ្យរត់ទៅត្រូវរំលងត្រូវចម្រងចលអណ្ដងរំលងវានោះហើយវាយកលំពេងស្នែងក្របីមកចាក់ឯខ្សៃប្រឡៃជីវិតស្រេចហើយវាយកទៅធ្វើជាចំណៃអាហារវាអងនោះតើមានប្រការដូចម្ដេចមិញនាងយើងទាំងពីរនេះនឹងលុះក្នុងកណ្ដាប់ដៃសត្រូវនោះមានឧបមាដូចណោះហង រីប្រពោធិសត្វហេតុភ័យខ្លាចស្លាប់នោះមិញលុះដល់ទ្រង់ព្រះកន្សែងខ្លាចពីលៀបដោយនៅប្រការអម្បានោះហងសេនោព្រះនាងមត្រីតតរមិលមើលទៅអសេនាយោធាផងទាំងឡាយព្រះនាងយល់ជាពលសកលយោធាសេនាមានអត្មាឯងដូច្នោះហើយ
Preniang tulom praparama potisattha amatana pasahayong akiva utyakanave. Tate vatvang vichanehe apesothe ito siyate bo vetprasamatete maharikshatlai basarai. Preang pay klai avay nang satrao no mien opama bay doi ne yo plung kup chung pun tarol tuk samot. Thanah bay nang kadao dol tek no et ong kuu mien lai bo pet maharichai. Preang plek hai ha nia samdak preen tria thirik pratien prapo preang ming ta. Tha tuh yo bay satrao mo ampi tuk kadai ampi ko kadai ampi snam kadai ampi chveng kadai nang mo chom rom praang pun man kadai no ko nang mo bit bin praang pun man lai sang dam mok thvai bongkom pranom sompo ampi praang aeng ving eh prapotisat kana baban lu praneang matri tul man ai phat phai khlai nau satrao nu lai. Preang bento bang nau tuk sao srak hai srak di lia chah mok ampi le phnom mui an le nang praneang matri tuk kong nau nia tvia praparam mak salar ba praneang vingong. Tak matang paka sento satha ahari athua ana pumtuan prakot bot prapalai ana pumtuan chang chabah. Lo praban trahai praang mien prabantu sosan bat kiatha dejenah tato we santaro riji aro hetwa na papeta. Nisai ti panna salayang te langkatwa na mien asante pi kokai. Kanu praban srai we santos na joh mo ampi phnom mui an le nang praneang matri mokwang na nia prabaram matala praang damrang na prasmara day nuk joab hai. Man phat phai khlai satrau nu lai ksan no prabat srei sanchai mien prabantul nang praneang phosatai tevi tha niang ai ba yeung tang pe cho ta prom knia tae ma dong hai som ba ve sandon nang ka tok sao nu chran mahae mie krai pe hat ni hong niang oi anh teu che mun oi ba ve sandon ban tau bang nau tok sao hai san sam niang tau e krai anh. Kal baniang tau ban bantaj hai san sam oi chao che li nang me krasna li lia tau che andap noi kroi niang ong. Tak matang paka sen tau satha ahari athua ana pumtuan prakot bot prabalai ana pumtuan chang chabah. Lo praban trahai praang samdai nau bat prakia tha dechneh nivata yitwa na ratang putwa. Nasenyo ekang aranya viharantang peta potang upakami hatikhan tetau. Oriha ekang sopanjali ketau parikano amacehe potang senjato miyakami tato tesaku marang. Soramerupang samahetang nisenang panak selayang ciyantang akutau piyante pikukai. Kanu pramahaksat oi prae bungwal prahrecharuat teu kroi hai sdak li lia tukkan semna. Prahrecharuat mui an le nung ah amat phong teng lai kana basdak li lia cho ta dol hai sdak cho ampi le damrei rot mungkul hai. Sdak yok ne prapuah borisot spie chiang le praangsa li lia cho teu dambay nung apisai prahrecharuat nuhong. Praang trong tot khoi prahrecha aro trong pet papachia kong chol chien yang chup chun knong prah banasala et mien phat phai vai lai. Tan chati swana ayantang petarang potatetanang ve santaro chamati chapa chokhantwa avanti song. Mati chaserasa pate sasorasa pivyatayi mati ahanyate tevapate vientia metehusa. Teso tatha palisa japanena parikmajatha teng. Kanu prabasrai vesanto praangkuang nal niya prabaram meksala mui anle nang praneamatri. Praang toto yul sumdaj pravora baida mo ampi cham ngai hai kastuhra tau tutu sumdaj pravora baida praang thvai bangkum srak hai. The praneang matri thvai bangkum pranom tu tha bo pet prasamate te maharik satthai basarai. Khyom amacha aeng chmua niang matri chikon pasa praang khyom amacha makrab thvai bangkum krom prabat praang. Senno prabat srei sinchai yo praho do tuan avon bay doi krapum churat mok santhat le prapate babo ang al praneang matri.
ដោយជាកូនប្រសាហើយទ្រង់ព្រះកន្សែងពិលៀបអណត្តអណត្តមុគួរឲ្យអសោករណាព្រះអង្គលោកព្រះអង្គបន្តបងនៅទុកសោកស្រែកហើយស្ដេចក៏គង់នៅជាសុខសប្បាយធ្វើប្រស្រ័យសាទូទទួលមួយអលឺនឹងព្រះរាជបុត្រសោជាបាត្រគាថាដូច្នេះ កច្ចវកុសលំពតកច្ចពតអនាមយ៉ាងកច្ចឧឆេនយាបេថកច្ចមូលផលាពហុកច្ចដៀងសច្ចមគសាអបមេវសរងសបាវេនេពាលមគាកណេកច្ចហង្សានវចតៃតពតមនីលកូនសំឡាញ់ហើយពីដូចអ្នកមកនៅនេថានឯនេះតើសុខសប្បាយជាទេឬ ឬមួយក្រែងមានជំងឺអពាតពាធិរោគីមកបេតបៀនអ្នកទាំងពីររេតុកសោករោគភ័យចង្រៃឧបទ្រពផងទាំងឡាយតើញ៉ាំងមានឬទេប្រការមួយសតនឹងស្វែងរកផ្លែឈើមើមឈើផងទាំងឡាយមកចិញ្ចឹមជីវិតតើញ៉ាំងមានឬទេរីមូសសាច់ស្រាំងស្រួយខ្ទួយក្អែបមុំមុំមកមេកន្តិចអាលនៅពោះតូចពោះធំ ច្រឡំនៅមរឹកពីលសហយងខ្នងតើញ៉ាំងប៉ងមកបេតបេអ្នកទាំងពីរឬទេកានុប្រពតិសាស្ត្រស្ដាប់ព្រះបន្ទូលសម្ដេចប្រវរាជបៃដាហើយក្រាបបង្គំទូថាអធិណោជីវតាទេវសាចយាទិសេកៃទិសាកាសេរាជីវតាហមមឧច្ឆាចរិយាយជីវតាងអនិធនាងមហារាជត្យមេតិយសង្វសារថង ยามมหาอเนติกาตันตาอัสสมิทิตเมตโนอะเปโนกัยสามังสานิปโตเมโตอัตยสนาอเวรเทียนังมหาเรจิอารัญเยจีวสอเกนันเตเตวะบอเปสมดัจประวเรจใบดาสัตไลปัสสารายเรยังตั้งเปมะนุไพรอายดำใบหนึ่งสว่างเราแพร่เชิญเมิมเชิญพองตั้งลายจึงจำชีวิต បបិទ្ធព្រះមហារាជាយរីនាងមត្រីជាបុត្រប្រសារបស់ព្រះអង្គតែនឹងស្វែងរកផ្លែឈើពំដែលដាច់ឡើយបៃដោយនាយសារថៃទូមានសេះអាជានៃឲ្យបានរបបបែបបុត្រប្រពៃនោះមានប្រការដូចម្ដេចមិញរីនាងមត្រីតែនឹងស្វែងរកនោះពំដែលជាឡើយមានប្រការដូចណោះដែរ មកពេលព្រះមហារាជាយរីយើងទាំងពីរនេះអ្នកស្រីពិរះកែបំបោបងមកនៅនីព្រៃស្វែងរកចិញ្ចឹមជីវិតរស់នៅច្រឡំនឹងទុកសោច្រើនក្រៃមកពេលមហារាជាយហេតុតែនាងមានសេចក្តីព្រួយលំបាកមហិមាអណានាងក៏ប្រាត់ប្រាស់កូនចិត្តទុកសោដាក់មានខ្លួនស្គាំងស្គមថមថយកម្លាំងលើងទាំងសម្បល់ពំយល់ដោយប្រកដីឡើយ រីប្រពតិស្ថានព្រះអង្គសម្ដែងប្រាប់ព្រះវរាជបិតាដោយសភាពជាអ្នកកំសត់ទូរគាត់នៅប្រការអម្បានោះហើយព្រះអង្គបន្តព្រះអង្គបន្ទូលសួរព័ត៌មានអំពីព្រះរាជបុត្រទ្រង់សោតជាបាទប្រកាសថាដូច្នេះយេបតេសវិសេថាសតាយាតាបតមានសាជាលីកណហាជនីចុភោព្រះមនាសា វេសានុតាអាចារ្យកាសលុទ្ធាសយោនៃកាវវសំបតេតេរិជ្ជពតិយាបតេយតិជានិថាសង្ឃតថាបរិយាបុណាថនោកបង្សបតថងវិមានវន្តិបោពិតសម្ដេចប្រវរបៃដាសត្វថ្លៃបសារាយរីក្មេងទាំងពីរគឺចៅចលីនិងមេក្រស្នាជាចៅដំណររាជព្រះអង្គនោះ អញខ្ញុំឲ្យទៅជាទៀនព្រាមហើយក្រែងព្រះអង្គបានឃើញយល់ផងសូមទៀនព្រះអង្គសម្ដែងថ្លែងប្រាប់យើងខ្ញុំឲ្យឆាប់កំបីយូរឡើយថាបើព្រះអង្គមិនសម្ដែងថ្លែងប្រាប់ហើយសំយើងខ្ញុំទាំងពីរនឹងស្័យប្រឡ័យជីវិតប្រកនហងរាជាអហសិនុព្រះបាទស្រីសិញ្ជ័យព្រះអង្គជ្រាបហើយមានព្រះបន្ទូថាអេតេកុមារានិកេតា ជាលីកណហាជីនាចុភោព្រះមនសតនឹងតត្វាពតេមីអភិយអសតីតេមនិលបាយរីកុមារទាំងពីរគឺចៅជាលីនឹងមេក្រស្នាអញលោះរួចចាញ់អំពីព្រាមហើយកុំបាថប់បារម្ភឡើយចុះបាដកដង្ហើមចាញ់ចូលឲ្យធូរស្រួលសុខសប្បាយតងទាំង តត្វាមហាសតោបដិលាធ្យាសសោបេតរាសថងបដិសន្ធារមិកាសិង កាន់នោះព្រះមហាសាទជ្រាបហើយមានព្រះរាជហឫទ័យនោះត្រេកអរសាទរធ្វើបដិសន្ធារបស្រីសាក់សួរ
Tutul mui an le nang sumdai pravore cha bai da tha kache nu ta ta kosalang kache ta ta anami yang. Kache nu ta ta me mi to cha ko na pareha yatai te ta ta bo. Pit sumdai pravore cha bai da thirek satlai basarai. Ri praang kuang na no ko e ni ai nu ta nyang mien chum ngư apet ye thi ro kia cho ria mo bet bien praang du te. เรตกภัยจังไรอุปตรพองทั้งหลายญาณเกิดมีหรือเตมุ่ยสอดรีประเนสสมเด็จพระวรมีดาខ្ញុំតើងងឹតហើយឬនៅឡើយទេរាជាអហតើបសម្ដេចព្រះមហាក្សត្រមានព្រះបន្ទូលថាកុសលាញ់ចេវមេបតៈអថាបតៈអនាមយ៉ាងអថោចពតតេមេតុចខុនបរិហាយតៃតេមនីលកោណៃ រីជំងឺអាពាធជាធិរោគានឹងមានមកបេតបៀនយើងនៅឥតអង្គឺមានឡើយរីទុកសោករោគភ័យចង្រៃផងទាំងឡាយនឹងមានមកដល់ខ្លួនយើងនៅឥតអង្គឺមានឡើយរីប្រណេតសម្ដេចព្រះវរមេដាបានពុំទួនងងឹតណឡើយទេមហាសតោអហប្រមហាសត្វថ្លៃថាកច្ចេអរោគៀង យោផន្តេកច្ចវិហតវិហនាងកច្ចេបៃតោចនបតោកច្ចវធនិច្ចតៃតេបោពិសម្ដេចប្រវរបៃតារៃរីកោក្របៃតម្រៃសេះយានជំនិះចំណានអាចនាំព្រះអង្គទៅមកនោះគង់នៅឬទេប្រការមួយសតរីស្រកក្រៅលំនៅជនបតផងទាំងឡាយញ៉ាំងកើតមានភ្លៀងកោប្របៃសម្បោនៅស្រុកអង្គរមាសប្រះឬទេ ប្រការមួយសតអស់មនុស្សមនីមហាជនផងទាំងឡាយសុខសប្បាយជាទេឬរាជាអហរិប្របាទស្រីសេចក្តីព្រះអង្គទ្រង់ព្រះសណ្ដាប់ហើយមានព្រះបន្ទូលថាអថោអរោគៀងយោគមេអថោវហតវិហនាងអថោភេតោចនបតោអថោវធនិច្ចតៃតេហៃកោនស្ងួនសំឡាញ់ឪពុកកាយរីកោក្របៃតម្រៃសេះរទេះនៅអស់យានជំនិះចំណានអញ អាចនាំទៅមកបាននោះសឹងគង់នៅល្អស្រុកក្រៅលំនៅជនបាត់នោះផងសតសឹងដកើតភ្លៀងកប្របៃសម្បនៅស្រុកអង្គរមាសប្រាក់នោះច្រើនពំដែលដាច់ឡើយអេវង្គទេសាំងតនាងខតយានាងសាលបន្តានាញ់ចវាំងសិនោព្រះមហាក្សត្រទាំង៣ព្រះអង្គមានព្រះបន្ទូលសំណេះសំណានៅប្រការអម្បានោះហើយទៅព្រះនាងសុបារិសុបដី ដាច់ជាសម្ដេចព្រះវរមេដាព្រះនាងលីលាចោទៅមួយអន្លើនៅអស់ស្រីប្រស្នំក្រមការសឹងដមោចចំរោមជាបរិវារប្រយោជន៍ដើម្បីនឹងលីលាទៅកាន់សំណាក់ព្រះរាជបុត្រនាងតមថាងបកាសេនតោសថាអហារីអធួអនាពុំទាន់ប្រកាសបត់ព្រះបល័យអនាពុំទាន់ចាញ់ច្បាស់ លោកប្របានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលនៅបាទប្រគាថាដូច្នេះអ៊ីចេវមន្តយន្តានាំមេតានេសង្អតិសថរាជពតៃគិរធិរេបតិកាអនុបាហនាតញ្ញតិស្វានអាយន្តំមេតរង្គពតតិធនាំងវេសន្តរោចមតិចបច្ចុខន្តវាអវន្តិសង្មតិចសេរសាបតេ សាសយាអភិវេតយិមតិអហញ្ញតេអយេបតេវៀនទាមតេហុសាតិភិក្ខុកាយរីព្រះនាងសុបារិសុបដីនជាសម្ដេចព្រះវរមេដាព្រះនាងលីលាចោទៅដោយនៅព្រះបាទទទេអត់សពួរបាទទុកទៅដល់ទ្វារព្រៃភ្នំកេរីវង្កត់នាហៀបទៀបនឹងដល់ព្រះបរមមសលាក៏ប្រពោទិស័តនៅសម្ដេចព្រះនាងមត្រី តោតយោសម្ដេចព្រះវរមេដាមកដល់ប្រកាសហេតុតែសេចក្តីរលឹកព្រះវរមេដានេះច្រើនណាស់មិញក៏ស្ទុះផ្លោះរត់ទៅទទួលហើយក្រាបថ្វាយបង្គំព្រះនាងមត្រីក្រាបថ្វាយបង្គំប្រណមទូថាបបិទ្ធប្រមេអមចាស់សាយខ្ញុំអមចាស់ឯងឈ្មោះនាងមត្រីជាកូនប្រសាព្រះអង្គមកក្រាបថ្វាយបង្គំប្រណមនៅក្រមល្អងធូលីព្រះបាទ សិនណូព្រះនាងសុបារសុបដីទ្រង់ព្រះកន្សែងពីលៀបអណិតអណាតមួយអន្លើនឹងព្រះនាងមត្រីនោះឯងងរីកសាទទាំង៤ព្រះអង្គបន្តបងនៅទុកសោកគង់បានបន្តិចទៅកើចៅចលីនឹងនាងក្រស្នាក៏លីលាមកមួយអន្លើនឹងអស់ក្មេងប្រុសស្រីដូចចំរោមជីបរិវារសិនណូព្រះនាងមត្រីតតទៅយល់ព្រះរាជបុត្រទាំង២នោះហើយក៏ពុំអាចដើម្បីនឹងទប់ទល់កលអាត្មាភិបាលឡើយ
Sang stuh plah tau tutul kon baik doi sat merek pluk roluk kon mien perkan nuh doi pedaik main. Ri perniang matri stuh plah rot tau tutul kon nuh mien opumai di cino hong. Tak matang baka sento satha ahari atua ana pumtuan prakot bat prabalai ana pumtuan jang cemah. Lo praban trahai mien prabentu sosa nabat perkiata di cineh mating japotika tiswa. Turata sota mietata kantanta apitya wang swacha pilih wikmietarang mati japotika tiswa. Turata sota mietata wiru naiwa pavetan tai tanya tiriya pisanjata te hai pikokai. Kanu prerya japotang pi ban mo ampi jemngai doi serai susdai krontai kralekai sentai prematri jia pravora mietata. Kostuh plah mo tutul pramada trong prakansan thalai pilih baik doi kon kostuh plah tau tutul mewet di jenoh. Sumdai praniang matri kron tatot khoin prahriya jabot tung pi mo pi jam ngai ko mien rangka nyop yuaran thot baik doi me muat kmo jen. Praniang trong prakansan pilih pon pekrai mui an le nang prahriya jabot tra batrai da mien prasari rak nyop nyua jam prap. Rung du sen lop tiang chum ho na la krala maha pratapi ri pere chako ma tung pi. Kana ban yo sen daik pravo ra miya da du sen lop tau di chino hai kot rung priah kinsai nu da du sen lop tau la priah me da nu aing. Kana nu ri tuk priah se ko ho chanh pi priah sotan tung sang khang ho cho tuk nong priah oh nai priah riya chak batra batrai. Tha bak mien tuk prek se ho cho pra oh te sam prek re cha bat tung pi nung san ksai pra lai chivit nuh tiang pra kon hong. Ri pra ba srei ve san do to te yul prek re cha bat nang prek re cha te pi sang san lop do to do chino. Ko trong stu tau trong prek kong sang thalai pi liep nuh do san lop do to do chao cha li nung me krasna nuh anh. Ri sumdaj pravora mietna baida kana ban yo sumdaj prihriya jabot tung pi na sumdaj prichao tung pi du sunlap tau di chino hai. Sdaj katrong prihkansang pi liep sang da du sunlap tau nao e da tha no aang ri amatiang pramui men mui an le na oh pol pong tung lai. Kana baban yul pramahak sa tiang pramui ang sang da san lap ta hai ka man aak dam bay nung top tol kol atma pia ban lai. Sang da traho yum dam trung san lap ta o tiang pralong prabaram me salamien opama bay doi chol yu kan ta viet. Bo pray sal vun oi dul krap riet tau mien praka nu doi padaj manh. Ri tum nuing sap yo bom nom ai oh ama tiang pramui me nu du san lap tau ko mien opamai di chino hong. Ri krala maha pratapi sa sang da ka kra ampa tiang phnom ka ri vong kot bo ri puat ri maha samot tang bun sot. Sang da puh po cho chon rum chom rum cheng ra lo bo ba chip ka trang cha leh leh krai leh ning mat chrang. Ri phnom preah sumeru riech boripot da mien kampul a lam ton tau mok baik doi chong dam bong tong phnau kut da ne bos tuk knong papul phleung. Ai khlai lam oi sambak hai yok mok man cho da tuan wan weh tau vinh tau mok nuh mien praka doi pdaik manh. Ri phnom preah sumeru riech ko mien opamai di chno aang. Bo pitai ri sap ko la hol ampul ru vol chi mui nang krala maha pratapi sang kat mien rieng riep dorap tuk dal. Cho ka ma vi cho su te vlo niay nu hong. Atha sa ko te vare chia cha kat ya sa parisa vi sa nhit no chia ta te so e ko pe utha ya. Ka si che sa rai re utya kang sang cha tong sa mat tho niya me nat ta bo pitai. Kano sumdaj praen tria thiria yul ksat tiang pramui ang san lop ta hai trong prea chinta picharu na tha vo. Ksat tiang pramui ang ne mình sang da san lop ahai no. Tha ba anh yo tuk con di ta sroi srang ksat tiang pramui ang no. Ko nang mien pra chun roh lang vinh hai sam oh pol phong tiang no nang say pra lai chivit pra kot. Ko ba do chino anh nâng bong ol nâ pliêng po kha ra pua oi thliak cho mo hai oh pol phong tiang no ko nâng mien chivit roh lang vinh.
ព្រះអន្ទ្រង់ព្រះចិន្តានៅប្រការអម្បានោះហើយសិននោះមហាមេឃឯងក៏ដាលឡើងចុះជក់ភ្លៀងបង្អុលធ្លាក់ចុះមកថាបើអ្នកណាចង់ទៅទឹកអើក៏ភ្លៀងនោះទៅទឹកថាបើអ្នកណាមិនចង់ទៅទឹកអើក៏ភ្លៀងនោះ រមៀលជ្រុះចាញ់បីដូចទឹករមៀលធ្លាក់ចាញ់អំពីស្លឹកឈូពុំអាចដិតជាប់នៅសរលកាយនេះនោះឡើយ កាន់នោះព្រះមហាក្សត្រទាំង6អង្គកាលណាបបានត្រូវភ្លៀងបោកខរពើដិតដួចដល់នៅសរលដូច្នោះហើយក៏មានដង្ហើមចេញចូលធូរជាសត់សបាយហើយប្រពោទិសត្វឯងបានដោះឡើងគុំជំនុំនឹងអស់ប្រញាប់ផងនៅអាមាទាំង6ម៉ឺន1អន្លើនឹងពលផងទាំងឡាយក៏មានជីវិតរស់ឡើងក្នុងកាលនោះហង តមថាងបកាសិនតោសថាអហរីអធវអណាពុំទាន់ប្រាកដបត់ព្រះបាលីអណាពុំទាន់ចាញ់ច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលសោសានបាទប្រគាថាដូចនេះសមាកតានាងញាតៃនាងមហាខោសអជាយថាបពតាសមនាទីសមហៃអកបតាអហុវតធារាំងពវតិនតោ เทวปาเวสตาวเตอัฐเวสันตรอริจีญาตะหะสมะเกจฐานตรอสุเนสาปตอริจีเตวีจะไอกตอยะเตียสมะกตาอสงตะเตียโลมหังสนังปัญจลิกาตัสยะจันเตโรตันตาเพระเววะเนเวสันตรังจะมาติงจะสะเปรัฐาสมะกตาตวังโนสิอิสรอริจีริจัง ការេថាណោឧបតិភិក្ខុកាយកាលព្រះញាតរាជវង្សានុវង្សទាំងឡាយស្ដេចមកជួបជុំព្រមព្រៀងគ្នាហើយក៏កើតមានសັບគឺកងរំពងឡើងជាយ៉ាងក្រៃលែងភ្នំទាំងឡាយក៏បន្លឺសូរសាបញាប់ញ័រទាំងក្រឡាមហាប្រតិពីក៏កក្រអំពើពេលក្រៃមហាមេក៏បង្អុលភ្លៀងធ្លាក់ចុះមកកុកគគៈក្នុងមួយរំពេចនោះឯង កាន់នោះព្រះបាទស្រីសញ្ជ័យនៅព្រះនាងសុបារសុបតីរាជទេវីព្រះរាជអរោះព្រះរាជសុនេសានិងព្រះរាជនតាទាំងពីរព្រះអង្គសឹងដ៏មានដង្ហើមចាញ់ចោលធូរស្រួលហើយស្ដេចដោះឡើងមកគុំជំនុំគ្នាឯដកឋានមួយលោកពួកព្រះញាតមកសមាគមជុំគ្នាហើយក៏កើតមានហេតុជាអស្ចារ្យប្រកាសគួរស្ញប់ស្ញាញ បណ្ដាអស់មកមន្ត្រីសេនាបតីនៅអស់ពលផងទាំងឡាយសឹងដល់លើកំបងអញ្ជលីដាក់លើសិរសីក្រាស់ថ្វាយបង្គំប្រណមអរតនានិមន្តព្រះបាទស្រីវេស្ដរបវររាជអិសីនៅសម្ដេចព្រះនាងមត្រីថាបបិទ្ធសាថ្វាយបសារាយសូមព្រះអង្គស្ដេចលីលាតការព្រះនគរហើយស្ដេចកាន់យក នៅស្វេតិឆានរាជ្យសម្បត្តិថិតនៅជាអេសរកំពូលនៃយើងខ្ញុំទាំងឡាយនេះហងឆកតយៈបពាំងនតិតាំងបពិតាយអត្មាភាពសំដែងថ្លែងព្រះធម៌វិសេសទេសនាកញ្ឆកសនិមិញដល់ប្រដាប់ប្រដានីតនៅគៀថាសាមសិប្រមួយគៀថាក៏ចប់បរិបូរសំគួរដោយនៅវេលានេះឯងហង Sampai jumpa di video selanjutnya.